ដៅចិត្តឲ្យខឹងវាទៅជាទម្លាប់ណាវាទៅជាទោសចរិតខ្ញុំអញ្ចឹងយើងត្រូវវឹកហាត់ឲ្យទៅជាទម្លាប់អបនិស័យចេះអត់ធន់រឿងរ៉ាវកប៉ិចកប៉ុកអីនេះនោះទៅយើងគិតតែធម្មតារបស់ជីវិតមែនទេខ្ញុំខ្ញុំដើរហាថ្ងៃខ្ញុំជិះមិនផុតពីក្តៅទេមែនទេប៉ុន្តែបើខ្ញុំក្តៅត្រូវយកកម្មាទទួលមិនជេរថ្ងៃទេមែនទេខ្ញុំបើយើងក្តៅយើងមិនជេរថ្ងៃមិនខឹងថ្ងៃតែយើងយកមួកមកទទួលយកឆ័ត្រមកបាំងមែនទេយើងអាចតិចយ៉ាងណាមិញរឿងរ៉ាវជីវិតទាំងអស់ជួបបញ្ហាតែយើងយកសេចក្តីអត់ធន់នេះណាយកមេត្តាយកមកដាក់ក្នុងចិត្តយើងយើងតិចហើយខ្ញុំហើយកាលណាបើយើងក្តៅក្ហាយកើតទុកនឹងអ្នកនេះកើតទុកនឹងអ្នកនោះគឺចងខ្លួនឯងជាមួយគ្នាសេចក្តីទុកទោមមនុស្សចង្អៀតចង្អល់ហ្នឹងណាតាប់យល់ខ្ញុំតាប់យល់ហ្នឹងមានអ្នកណាមកធ្វើបាបខ្លួនឯងខ្លួនឯងតាខ្លួនឯងធ្វើបាបខ្លួនឯងតាចងគ្រាកខ្លួនឯងនៅក្នុងសេចក្តីទុកចង្អៀតចង្អល់ចេះតែស្អប់គេចេះតែខឹងគេហើយចេះស្អប់ហ្នឹងស្អីជាស្អប់ណាទូស្អប់ទូស័កតាខ្ញុំហើយចិត្តទោសៈវានៅក្នុងណានៅក្នុងចិត្តខ្លួនឯងតែហើយយើងមិនព្រមស្រាយអាទោសៈនឹងចេញហើយចិត្តតែកាន់យកអារម្មណ៍ថានោះគួរឲ្យខឹងណានោះគួរឲ្យស្អប់ហើយចូលឡើងឡើងអាចិត្តវាកាន់តែសៅមងទៅកាន់តែសៅមងទៅកាន់តែលំបាកទៅវាលំបាកតែខ្លួនឯងតែមែនអត់ញោមយូរយូរកើតអាចជំងឺខ្សោយបេះដូងទៀតវាភ័យច្រើនព្រួយច្រើនអញ្ចឹងអត់មានសមាធិចិត្តទេណាចិត្តអត់តាំងមមទេចិត្តក្លែងក្លងអណែតដងទៅច្បូកច្បល់ទៅណាវាតែជាអត់មានសមាធិចិត្តដល់ពេលយើងមានមេត្តាចិត្តមានអីតិចខ្ញុំសម្រានក៏លក់ស្រួលញាក់ឡើងក៏ញាក់ឡើងឆ្លាស់ខ្លួនប្រាណអើហើយដល់ពេលយកសាប់ក៏យកសាប់ស្រួលទៀតយកសាប់ទៅធ្វើបន់អីចឹងទៅណាហើយដល់ពេលវល់តែខឹងគេសាប់បាយសាប់ទៅយកសាប់ឃើញវាយគ្នាទៅយកសាប់ជូនណាទៅយោសពឃើញទៅវាយគ្នាញាក់ឡើងហើយក្នុងយោសពហ្នឹងក៏បាបដែរណាខ្ញុំតែជាយោសពវាយគ្នាហើយថាបន់មែនទេតើយោសពធ្វើបន់អាហ្នឹងបានបន់ពីព្រោះនៅក្នុងសុខពិណមនោទ្វារវិថីវាសម្រាប់ជាកុសលជីវ័នក៏មានអកុសលជីវ័នក៏មានដែរប៉ុន្តែវាមិនគ្រាន់ថាវាផ្លែកមិនឲ្យផលនៅក្នុងបរិសន្ធិកាលវាឲ្យផលនៅក្នុងប្រវត្តិកាលពេលណាដែលកើតឡើងនឹងវាជាជួបបញ្ហានៃបញ្ហានោះអីចឹងទៅណាអាហ្នឹងរឿងរ៉ាវជីវិតដែលយើងត្រូវសិក្សាយើងត្រូវយល់ដឹងនៅក្នុងរឿងដំណើរជីវិតនេះចឹងបានថាការធ្វើទៀនញាតិយមត្រូវដឹងថាវាជាផ្នែកមួយនៃការដែលយើងបណ្ដុះពូជនាំឲ្យមានទ្រព្យសម្បត្តិច្រើនឃើញណាព្រោះអ្នកធ្វើទៀនអានិសង្ឃទៀនណាញាតិយមអានិសង្ឃទៀនអ្នកដែលឲ្យទៀនដោយសទ្ធាសទ្ធាយៈទៀននាងទេតិអ្នកឲ្យទៀនដោយសទ្ធាបានអានិសង្ឃមកវិញហ្នឹងខ្ញុំអ្នកឲ្យទៀនដោយសទ្ធាមានតែជឿជឿថាឲ្យទៀនមានផលប៉ិតហ្នឹងមិនបានជឿថាអញ្ចឹងពីព្រោះគេរស់ស៊ីគេមានឡើងដោយកម្មចដើអញ្ចឹងហើយចុះឯងប្រឹងដែរមិនក៏មានអញ្ចឹងបើក្រជាតិនេះជាក្រោយមិនត្រូវក្រអញ្ចឹងទេអានេះមិនត្រូវក្រោយអញ្ចឹងជាក្រោយត្រូវតែមានឲ្យធ្វើម៉េចដើម្បីមានត្រូវតែលះសេចក្តីកំណាញ់កំណាញ់មិនកំណាញ់ត្រង់ណាត្រង់ថាមានអីមកហ៊ូងហាយវាពេញចិត្តអាហ្នឹងមិនចង់ឲ្យណាអាហ្នឹងគេហៅកំណាញ់ហ៎ញោមយល់ទេ
មានស្អីមួយថាវាពេញចិត្តចង់ឲ្យគេទេអាហ្នឹងហែកំណាញ់ហើយឲ្យស្គាល់មុខកំណាញ់វាស្រួលស្រួលសម្រាប់សក្តិកំណាញ់ណាហើយចាំបើយើងមុខកំណាញ់ទាំងស្គាល់ផងហ្នឹងមិនដឹងនៅណាផងណាចឹងយើងត្រូវស្គាល់មុខកំណាញ់តាអាយើងពេញចិត្តអីហើយយើងមិនចង់ឲ្យគេណាយើងមិនចង់លះណាសំបីអង្គមួយកំប៉ុងក៏មិនហ៊ានលះដែរណាឃើញណាប្រាក់500ក៏មិនហ៊ានលះដែរដោយសារអីដោយសារវាពេញចិត្តតែរបស់ហ្នឹងឃើញទេតែពេលយើងលះកាត់ទៅដូចញាតិយមឲ្យយើងយកស្រូវមួយកជើទៅទៅកវត្តចោលនៅលើដីហ៎មែនទេញោមចំទុកបុកហូបទៅថាទេអាហ្នឹងពូជមែនទេញោមមែនអត់អញ្ចឹងទៅធ្វើពូចតើយើងមិនបាច់ចាំយកមកបុកអីយកមកកិនអីធ្វើអង្គអីដាំបាយហូបអីអាហ្នឹងអង្គដាំបាយហូបយើងមកផ្នែកមួយណាមកផ្នែកមួយហើយយើងធ្វើអង្គដាំបាយហូបប៉ុន្តែស្រូវមកកជើពីកជើមកមកបេពីបេហ្នឹងយើងយកទៅព្រែកលើដីព្រែកមើលទៅហើយយ៉ាងយើងរងចាំយើងខែស្រូវយើងទៅដល់ខែទៅ5 6ខែវាត្រូវតុំមកតុំយើងច្រោតមកអាហ្នឹងដូចគ្នាយំយើងលះតិយធអតិវធហ្នឹងវាតែជាទៀតណាហើយអញ្ចឹងផលសម្រាប់ក្នុងអនាគតវាអាចឲ្យផលនឹងជាតិនេះជាតិតថាធម្មវេទនីកម្មក៏មាននៅក្នុងអនាគតជាតិនោះជាតិទី2គេហៅថាឧបបច្ចវេទនីកម្មជាតិទី3ឡើងរហូតទទួលគ្នានៅបរិនិព្វានចាប់វារំលងជាតិណាជាតិអានេះជាតិជាតិកំពុងរស់តែពីជាតិទី2យើងស្លាប់ពីជាតិនេះទៅកើតជាតិមួយទៀតដល់ពីជាតិទី3ឡើងទៅគេហៅថាអបរាបរិយវេទនីកម្មគឺបើថាមិនតន់ឲ្យផលទៅតែតាមឲ្យផលរហូតទទួលគ្នានឹងបរិនិព្វានបណ្ដោយអាហ្នឹងនៅក្នុងដំណើរសង្សារវដ្តណាញោមណាហើយញោមពិចារណាមើលក្របមួយស្រកក្របស្រូវតែមួយក្របប៉ិនញោមយកទៅស្ទូងយកទៅដាក់អឺតើវាបែកគុំច្រើនទេញោមហើយដល់ពេលផ្លែមកច្រើនណាអញ្ចឹងយើងឃើញថាបាយមួយចានរបស់យើងវាមិនមែនបានមួយចានមកវិញទេណាមែនទេយំអញ្ចឹងរឿងហ្នឹងដែលយើងជឿច្បាស់ទៅលើដំណើរធម្មជាតិគេហៅថាកម្មនិយមទំនៀមរបស់កុសលកម្មវាត្រូវតែមានលទ្ធផលមកអញ្ចឹងបានជាមានមនុស្សប្រភេទខ្លះរកអីហូបអត់ចង់បានទេហើយទៅបន្ទោសនរណាញោមប៉ះណាជួនណាពេលខ្លះគេជួយប៉ុន្តែវាដូចជាច្រឡោះណាធ្វើឲ្យគេជួយអត់កើតណាញោមសឹងថាលំបាកលំបិនអត់ឃ្លានចឹងទៅណាពេលខ្លះហ្នឹងហើយអ្នកខ្លះហ្នឹងគេហូបហ្នឹងវាហ៊ីហូអាហ្នឹងឃើញទេដំណើរជីវិតមនុស្សយើងវាប្លែកប្លែកគ្នាអញ្ចឹងហើយយើងមិនជឿផលទានយ៉ាងម៉េចហ្នឹងណាហ្នឹងហើយតែញាតិញោមក៏បីយល់ជ្រះថ្លាពេញចិត្តនឹងពុទ្ធសាសនាពុទ្ធបង្រៀនយើងឲ្យធ្វើទានឲ្យរសាសិលមិនមែនឲ្យយើងក្រទេព្រោះក្រវាមកពីមានពូជក្រមកទេណាញោមមែនទេអាឡេពួយស្លែងវាមានដើមស្លែងដោយសារយកក្របស្លែងយកមកដាំហ្នឹងហើយមានដើមស្វាយដោយសារអីក្របពួយស្វាយដោយសារយកក្របស្វាយយកមកដាំហ្នឹងវាមានពួយរបស់វាតាមែនទេអញ្ចឹងក្រមកមានពួយក្រក្រហើយដាក់ពួយក្រសិទ្ធិមកវាមានពួយសិទ្ធិឃើញណាអ្នកខ្ពងពោះមានពួយខ្ពងពោះអញ្ចឹងមកជីវិតមិនដែលថ្វាយអង្គមម៉ែឪម្ដងផងធ្វើម៉េចឲ្យមានពួយខ្ពងពោះវាគិតតែមើលងាយម៉ែឪឯងឧទាហរណ៍អញ្ចឹងណាញោមណាហ្នឹងអឺរ៉ុបពីពួយខ្ពងពោះយ៉ាងម៉េចកើតវាទៅអរួយទេអញ្ចឹងចេតនាហ្នឹងវាសម្រាប់តែកម្មដូចជាពួយអញ្ចឹងចាប់ឲ្យដាំពួយណាផលវិញទោះបីជាខ្លាយក៏វាមិនខ្លាយពីធាតុដើមប្រមាណឯឧទាហរណ៍ស្វាយខ្លាយ
វាមិនដែលទៅស្វាយខ្លៃទៅជាក្រូចទៅជាខ្នុលទេណាខ្ញុំមែនទេបានធីថាខ្លៃវែងទេវាខ្លៃបន្តិចណាក្រណវែងខ្លៃបន្តិចទូចទេណាស្វាយវាស្វាយដដែលអញ្ចឹងទៅហ្នឹងហើយតាមពិតវាមិនខ្លៃពីទូចរបស់វាទេហើយយ៉ាងណាមិញព្រោះនិយាមពីមេត5ណាខ្ញុំគេកម្មនិយាមចិត្តនិយាមឧតុនិយាមពីចិត្តនិយាមធម្មនិយាម5ណាកម្មនិយាមទំនៀមរបស់កុសលខ្ញុំវាត្រូវឲ្យផលជាសុខអកុសលកម្មត្រូវតែឲ្យផលជាទុក្ខទំនៀមធម្មតាអញ្ចឹងมันអាចកែប្រែបានទេទោះបីជាយើងថាធ្វើល្អបានអាក្រក់ធ្វើបាបបានលុយទោះបីជាយើងនិយាយអញ្ចឹងក៏ដោយប៉ុន្តែញាតិញោមក៏បីចាំថាអញ្ចឹងធម្មតាកម្មបុណ្យក៏ដោយបាបក៏ដោយអកុសលកម្មកុសលកម្មហ្នឹងវាធ្វើគណៈផ្សេងតែត្រូវឲ្យផលគណៈផ្សេងណាខ្ញុំណាគេហៅថានានៈខនៃកកម្មបច្ច័យមានន័យថាធ្វើគណៈផ្សេងប៉ុន្តែដល់ឲ្យផលគណៈផ្សេងញាតិញោមសាលបងដាំស្វាយមើលយកស្វាយយកទៅដាំយកក្របស្វាយទៅដាំណាអញ្ចឹងស្រាប់តែមានផ្លែស្វាយទុំភ្លៀងមានទេអត់ទេតរងចាំណារងចាំដល់ខែវាត្រូវផ្លែដល់ឆ្នាំវាផ្លែវាដូចគ្នាយើងធ្វើបុណ្យអញ្ចឹងណាធ្វើបុណ្យស្រាប់តែកំពុងធ្វើបុណ្យអាបាបធ្វើទុកពីមុនមកវាតាមឲ្យផលអាគណៈដែលពេលធ្វើបុណ្យធ្វើល្អណាណាហើយយើងជាថាងធ្វើបុណ្យជួយសោះមកជួយមិនមកយើងធ្វើបាបទុកមកហើយញោមបើសិនជាបុណ្យវាមានឱកាសឲ្យផលវាឆេញមកឲ្យផលហើយណាអានដោយព្រះអង្គសម្ដែងថាអមិចភៈត្រូពេបសតីបាបੰណាយាវភៈត្រាំងអ្នកបច្ចតិយតិចបច្ចតីភៈត្រូអធភៈត្រានិបសតិមនុស្សល្អមនុស្សបុណ្យណាណាធ្វើល្អកាលណាបើអំពើល្អមិនតន់ឲ្យផលយល់ថាលំបាកអើយលំបាកមែនទេខ្ញុំបាក់អើយលំបាក់ខំធ្វើល្អជូករឿងរ៉ាវបញ្ហាក្នុងគ្រួសារបញ្ហាជីវិតវាមិនចេះចប់ឃើញទេខ្ញុំដល់តែពេលបុណ្យវាឲ្យផលមកដឹងថាល្អអើយល្អអញ្ចឹងណាហើយអ្នកធ្វើបាបអញ្ចឹងដែរបាបោបេបសតិភត្រាំងយាវៈបាបੰងអ្នកបច្ចតិយតិយចបច្ចតិបាបੰងអថបាបោបាបានិបសតិអ្នកធ្វើបាបដរាបណាបាបនឹងមិនតន់ឲ្យផលថាបាបល្អអើយល្អធ្វើបាបបានលុយទេខ្ញុំមានតែបាបអីប្រឹងធ្វើទៅគឺបានណាភ្លាមភ្លាមហើយដល់ពេលបាបឲ្យផលជីវិតខ្ញុំព្រំលិខិតអើយម៉េចក៏ចាខ្ញុំមកអាក្រក់ម្លេះពេលតែជាបន្ទោសព្រំនោះទៅវិញណាព្រំអ្នកចាអ្នកលិខិតថាណាឯងវាត្រូវចេះណាឯងវាត្រូវចេះបើសិនជាព្រំលិខិតមិនហត់ណាខ្ញុំវាដើរតែចាព្រំនឹងព្រះព្រំនឹងដើរចាជីវិតគ្រប់តែគ្នានឹងសរសេរនឹងអុយទៅសរសេរកត់ត្រាទុកថានេះឯងអញមិនពេញចិត្តទេឧទាហរណ៍ណាខ្ញុំព្រំគាត់ថាអញមិនពេញចិត្តទេអញ្ចឹងឲ្យតែនឹងឯងទៅរន្ទះបាញ់ត្រូវឡានបុកត្រូវអីអីវាដូចជារវល់ណាស់ណាខ្ញុំបើសិនជាព្រំអញ្ចឹងមែនប៉ិនយើងទម្លាប់ព្រំលិខិតព្រំគឺជាព្រំមកស្ដេចព្រំមានណាហើយលិខិតមិនសរសេរមិនចាព្រំតែយងនាងនិយាយថាព្រំលិខិតប៉ុន្តែទាំងធ្វើអាក្រក់ល្អខ្លួនឯងមិនសិក្សាកន្លែងហ្នឹង
វាតាមពិតកម្មអ្នកលិខិតតែជាអ្នកចាទុកមកតែខ្លួនឯងធ្វើល្អវាទទួលផលល្អអាក្រក់ទទួលផលអាក្រក់វាទៅតាមទង្វើកម្មដែលធ្វើហើយយើងទៅប្រកែកយ៉ាងម៉េចញោមបើយើងធ្វើបាបកម្មទុកមកហើយហើយឲ្យអ្នកផ្សេងទទួលជំនួសយើងមិនកើតមែនទេហើយឲ្យដើមឈើដើមថ្នោតដើមដូងមកទទួលជំនួសយើងមិនកើតពីព្រោះយើងបាបកម្មយើងបានធ្វើទុកមកហើយអញ្ចឹងយើងទទួលការពិតទៅរឿងរ៉ាវទាំងអស់ហ្នឹងត្រូវចេះព្រមទទួលការពិតយើងសង្វេគថាអូបាបកម្មបាបកម្មនិយាយរឿងបាបកម្មតើអ្នកឃើញរឿងមួយទៀតខ្ញុំអ្នកឃើញរឿងលោកវិខមានវិខម៉ងនោះប៊ូក្នុងពុទ្ធសាសនាខ្ញុំម៉ងនោះខុសគេខុសឯងខ្ញុំអើប៊ូតាំងពីប៊ូកាលណាខ្ញុំហើយបាទលោកបាយពេញសិតបាយបាទលោកណាក្នុងបាទលោកប៉ុន្តែអត់មានបាយទេអ្នកស្រុកនៅភូមិឲ្យតែឃើញបាទលោកសិតតែពេញបាយសិតមានបាយហើយតែអញ្ចឹងគេគិតថាមិនបាច់ដាក់បើលោកមានបាយហើយបាយពេញហើយណាក៏លោកអត់រហូតណាអត់រហូតដោយសារពិខុមួយអង្គលោកធ្លាប់ជាចាវ៉ាក់នៅក្នុងវត្តមួយហ្នឹងដែលមុនដំបូងមានឧបាសកម្នាក់គាត់ជ្រះថ្លាកាលសម័យពុទ្ធកាសបៈណាជ្រះថ្លាទៅក៏ប្រវារណាឲ្យលោកគង់នៅក្បែរភូមិគាត់ហ្នឹងសាងសង់ជាវត្តជាអារាមមួយតែបើនៅទៅក៏ចេះតែដំណុកម្រងចង្ហាន់វាន់ជូនអីចូលឡើងកន្លងទៅទទួលមានពិខុមួយអង្គទៀតមកតែឃើញឥន្ទ្រីសកុតសកុំក៏ចូលចិត្តប៉ុន្តែមួយអង្គហ្នឹងមិនមែនធម្មតាគឺជាព្រះអរហន្តណ៎អញ្ចឹងដល់អញ្ចឹងទៅក៏មកកើតរឿងចំណែនពួកអ្នកថ្មីមកអ្នកចាស់ហ្នឹងគឺមុខគេភ្លេចឯងហើយអញ្ចឹងណាគេថាគេភ្លេចឯងហើយគេដូចថាឃើញកហបដីហ្នឹងគាត់យកចិត្តទុកដាក់នឹងភិក្ខុនិមន្តមកថ្មីអញ្ចឹងទៅក៏ចាប់ដើមមិនសប្បាយចិត្តក៏ស្រាប់តែលោកនោះដឹងណាណាដឹងលោកដឹងថាអូអាការៈនេះលោកចំណែនតើដល់អញ្ចឹងទៅព្រឹកឡើងដងទឹកដងអីអញ្ចឹងទៅដាក់ពាងដាក់អីរួចហើយយកកញ្ចក់ដៃទៅគោះគាំងណាអីទៅគោះមិនខ្ចក់ដៃខ្ញុំគោះគាំងលឺដែរណាគោះគាំងណារួចតែមុនទៅម្ងឯងប៉ិនពីខោតដែលជាព្រះខៃណាស្រំព្រះរហន្តលោកនេះមុនទៅបាត់តែលោកដឹងថាមិនកើតទេបើសិនជាអាត្មាឯងនៅលោកនឹងកាន់បាបច្រើនណាស់លោកគ្រូចៅអវាស់ហ្នឹងណាអញ្ចឹងលោកទៅបាត់ទៅស្រាប់ទៅដល់លោកសថីហ្នឹងកាប់បដៃហ្នឹងគាត់ថាចុះលោកម្ចាស់ម្ងទៀតលោកអត់មុនមកទេលោកម្ចាស់លោកម្ចាស់របស់ញោមហ្នឹងខ្ជិលណាស់ញោមអើយដេកមិនក្រោកទេអាត្មាដងទឹកដាក់ពីងហើយទៅគោះអាកៀងហើយមកក៏មិនក្រោកទៀតតាមពិតយកអាកញ្ចក់ដៃទៅគោះអាកៀងណាធ្វើលេះណាថាគោះអាកៀងដែរគោះអាកៀងណាណាអញ្ចឹងទៅឥឡូវបើថាលោកមិនបានមុនមកប៉ុន្តែលោកសថីលោកកហបដៃហ្នឹងក៏គាត់ដឹងថាលោកម្ចាស់ពិខុហ្នឹងលោកចាវ៉ាស់លោកចំណែនហើយបានជាមានការពោលពាក្យអញ្ចឹងទៅចឹងតែឥឡូវបើថាលោកមិនមុនមកក៏ហើយចុះប៉ុន្តែខ្ញុំក៏សូមផ្ញើបាយមួយបាតទៅប្រគេនលោកផងទៅវត្តណាព្រោះពេលឆាន់ថ្ងៃត្រង់ស្រាប់តែមកដល់ពាក់ដើមផ្លូវខ្ញុំនឹកឃើញថាលោកនេះកាលណាបើយកបាយទៅឲ្យឆាន់មិនទៅណាទេនៅតែនឹងឯងគិតអញ្ចឹងណាខ្ញុំ
ចឹងចាក់បាយចោលបណ្ដោយចាក់បាយចោលយកបាយនឹងយកអាដេញកលែងវាលស្រែដែលច្រាំងដែលគេដុតថាផេះផេះនោះណាយកលុបបាត់ទៅដើរទៅវត្តទៅដល់ទៅដល់វត្តឃើញទៅរមើលលុបបាត់បាននឹកឃើញយីអញលោកនឹងដឹងចិត្តអញអញ្ចឹងទៅក៏នឹកឃើញសង្វេគព្រោះហេតុតែកាពះព្រោះហេតុតែពោះវាកើតតែជារឿងអញ្ចឹងតើកើតតូចចិត្តខ្លួនឯងក្តៅក្រហាយក៏ឈឺអាពាតទៅយយូរធ្លាក់នរោគបណ្ដោយខ្ញុំអស់ជីវិតទៅណាណាដល់តែពេលសម័យព្រះសម្មាសម្ពុទ្ធបានត្រាស់នេះស្រាប់មកកើតជាមនុស្សពិខុអតីតដែលជាចៅអវាសមុនណាខ្ញុំផុតពីធ្លាក់នរោគមកកើតជាមនុស្សមកកើតជាមនុស្សក្នុងតកូលចន្ទដៀលហើយនៅប្រទេសឥណ្ឌាក្នុងសម័យកាលនោះឥឡូវនៅតែមានគេហៅតកូលវណ្ណៈ4វណ្ណៈវាមានវណ្ណៈក្សត្រវណ្ណៈព្រាហ្មណ៍វណ្ណៈសុត្រៈវេស័កវេស័កសុត្រៈហើយហ្នឹងវណ្ណៈចន្ទដៀល5តកូលណាហើយតកូលចន្ទដៀលខ្ញុំដឹងតកូលមិនហ៎គេសន្និមត់នៅក្នុងសង្គមណាគេថាជាតកូលថោកទាបហើយបើពួកព្រាហ្មណ៍ពួកអីហ្នឹងគេប្រកាន់ណាក្រាន់ឃើញមនុស្សចាំដៀលគេយកទឹកអប់លាបភ្នែកគេថាឲ្យតែឃើញមនុស្សហ្នឹងចង្រៃហើយក្រាន់តែឃើញគ្នាសោះណាគេថាមនុស្សចង្រៃហើយលោកកើតនៅក្នុងតកូលចាំដៀលហ្នឹង1000តកូលដល់ពេលកើតមកចង្រៃមកភូមិមកខ្ញុំកើតមកចង្រៃមកភូមិធ្វើភ្លើងឆេះផ្ទះអីណានៃទឹកកើតរឿងរ៉ាវគេផាកពីនៃផាកអីឡើងសន្តិសន្ធមរោស៊ីអត់បានរោអីក៏មិនបានវាឡើងបាបកម្មឡើងជះដល់គេដល់ឯងឡើងគេជំនុំគ្នាតែឯងភូមិយើងតំណងជាមនុស្សចង្រៃឯងតាមមើលក៏គេចែកគ្នាពាក់កដាល500ម្នាក់ដល់ទៅ500ម្នាក់គេអត់ឲ្យចាក់តងគ្នាទេណាក្រុម500ទៅខាង500អាមកប៉ៃទៀតអត់ឲ្យចាក់តងគ្នាទេនៅមកក្រុមរៀងខ្លួនដល់អញ្ចឹងអ្នកដែលកុមារហ្នឹងអត់បរិសន្ធិនៅក្នុងក្រុមហ្នឹងគេរកស៊ីយាធូទៅធម្មតារបស់គេវិញតែក្រុមនេះកាលណាដុនដាបទៅទៀតដុនដាបដដែលអញ្ចឹងទៅហើយក៏គេចែកទៅចែកចែកទៅរហូតដល់នៅសល់តែមួយគ្រួសារហ្នឹងគេចែកបានទៅម្ដាយហ្នឹងតម្រង់កូនកើតមកកូនកើតមកធំអីចេះដើរចេះអីទៅក៏ឲ្យម្បែងដើរសុំដើរសុំទានគេទៅធ្វើម៉េចណាព្រោះអាណិតសំណោះដែរប៉ុន្តែវាតម្ងន់បាបកម្មវាធ្ងន់ណាអញ្ចឹងញោមឲ្យដើរសុំទានគេក៏មិនបានទៀតវាដល់ថ្នាក់ប៉ុណ្ណឹងណារឿងតម្ងន់បាបកម្មវាមិនមែនជារឿងលេងសើចទេដល់អញ្ចឹងទៅមានអីដើរតែរើសអាដេញបាយលាងចានណាញោមដែលស្កាក់សំណល់អាហារដែលសល់ហ្នឹងដើររើសមកក្រមក្របដូចជាក្អែកអញ្ចឹងបរិភោគទៅរស់នៅយ៉ាងលំបាកលំបិនទៅរៀងធំត្រឹសបន្តិចតទួលបានជួបព្រះសារីបុត្រព្រះសារីបុត្រហ្នឹងបានឃើញក៏សំណោះអាណិតក៏សួរថាបើអ្នករស់នៅដោយលំបាកយ៉ាងនេះហេតុអីក៏អ្នកមិនបួសក៏បានប្រាប់ថាលោកម្ចាស់ហើយខ្ញុំកណាបួសធ្វើម៉េចកើតបើខ្ញុំកណាកំព្រីកកំសត់យ៉ាងនេះអាយតាណាបំពោះខ្ញុំកណាទៅហេបើតែឯងត្រូវការអូអាត្មាបំពោះហើយក៏បំពោះទៅណាញោមបំពោះទៅតាំងពីពោះកាលណាមកហើយញោមបាទលោកហ្នឹងទៅបិណ្ឌបាទណាក៏ញាតញោមឃើញតែបាយពេញដែរជាបាបកម្មណា
បាយតាទេអានេះបាទតាទេសោះណាទៅជាអីគេឃើញថាសត្វបាយអញ្ចឹងក្នុងចំណោមនៃនិមន្តទៅ4 5អង្គទៅទៅដល់បាទលោកគេដាក់គេគិតថាលោកមានបាយហើយណាអញ្ចឹងកំលែងសោជាមួយបាបណាខ្ញុំជាគូខ្លាចណាគូខ្លាចគូមានហេរិអតបៈខ្មាស់បាបខ្លាចបាបណាហើយថ្ងៃមួយនោះបានព្រះសិរីបុត្រហ្នឹងលោកបានទៅសួរសុខទុក្ខសួរនាំទៅថាមានចង្ហាន់អីឆាន់គ្រប់គ្រាន់ដែរខ្ញុំកណ្ដាលថ្ងៃខ្លះអត់ថ្ងៃខ្លះបានអាលៀបលៀបតិចតួចចឹងទៅអត់មានបានអីឆាន់ផងទេអញ្ចឹងព្រះសិរីបុត្រលោកបានថាឥឡូវមកតាមខ្ញុំកណ្ដាលមកចូលក្រុងសាវត្ថីណាក្រុងតែទៅខ្ញុំមនុស្សម្នាលែងស្គាល់ព្រះសិរីបុត្រមិនចង្រៃដល់ព្រះសិរីបុត្រទៀតអត់ស្គាល់ជូបគ្នាក៏មិនធ្វើឃើញធ្វើហីទៅដាស់ហីទៅចិត្តថ្ងៃចិត្តត្រង់ខ្ញុំចិត្តថ្ងៃចិត្តត្រង់ដល់អញ្ចឹងទៅអើឥឡូវទៅចាំទៅវត្តចាំខ្ញុំកណ្ដាលមុនទៅក្រំតែចេញទៅបន្តិចណានាំខ្ញុំភ្ញាក់ផ្អើលអូលោកម្ចាស់សិរីបុត្រមុនមកហើយលោកម្ចាស់សិរីបុត្រនាំគ្នាខ្នះខ្នែងរត់ប្រសិទ្ធប្រសាចទៅណាញាតិយើងពិចារណាមើលអំណាចបាបកម្មដែលធ្វើចំពោះព្រះរហន្តធ្ងន់ធ្ងរមែនទេណាញាតិយើងណាដែលវាត្រូវឲ្យផលមកណាអញ្ចឹងទៅបានគេនិមន្តលោកនឹងគង់នៅផ្ទះហើយនិមន្តព្រះសិរីបុត្រឆាន់ទៅឆាន់ចង្ហាន់ផ្ទះហ្នឹងប៉ុន្តែលោកថាឥឡូវមានវិខុសមួយអង្គនៅវត្តសូមយកចង្ហាន់ទៅប្រគេនលោកផងស្រាប់តែអ្នកនាំចង្ហាន់ទៅណាញោមជជែកគ្នាចុះឡើងឡើងភ្លេចតែខ្លួនឯងយកចង្ហាន់ទៅប្រគេនលោកនៅវត្តក៏នាំគ្នាហូបអស់ទៅហូបអស់ទៅមានបានលោកឆាន់ណាអត់ដល់អញ្ចឹងទៅបានព្រះស្រីបុត្រនឹងឆាន់អីរួចរាល់អញ្ចឹងទៅក៏និមន្តទៅវត្តទូថាខ្ញុំកណាឲ្យគេយកចង្ហាន់មកប្រគេនមានបានឃើញអត់លោកម្ចាស់ខ្ញុំណាបានឃើញទេព្រះសិរីបុត្រលោកស្លុតក្នុងប្រតិយលោកថាអស្ចារ្យណាបាបកម្មគឺធ្ងន់ធ្ងរណាអញ្ចឹងឥឡូវនៅហ្នឹងសិនណាបញ្ញាប់បញ្ញាប់ទៅទៅកាន់ក្រុងទៅព្រះបរមរាជវាំងទៅព្រះបាទបកសេនទីកោសលយីលោកម្ចាស់មុនមកទៅអីចេះអញ្ចឹងទៅក៏បញ្ញាប់បញ្ញាប់ទៅថាណាលោកម្ចាស់ត្រូវការអីអាថាត្រូវការដល់បង្អែមមើលចិត្តត្រង់ហើយគៀកហើយណាការដល់បង្អែមទៅក៏មានអីដល់បង្អែមពេញមួយបាតមកណាប្រគេនពេញមួយបាតទៅក៏ប្រញាប់ប្រញាប់អត់បាននៅយូរទេក៏ទៅទៅព្រះស្រីបុត្រលោកកាន់កាន់ឈោឈោឲ្យឆាន់ណាញោមឲ្យព្រះអឺលោសកៈវិខោនឹងឆាន់ឆាន់ទល់ឆ្អែតគឺទៅឈោឲ្យឆាន់ហ្មងកែលោហុចឲ្យទៅអាដេញនំបង្អែមនេះវាបាត់ទៅទៀតណាខ្លាចអញ្ចឹងបានថាលោកសុកចិត្តឈោឆាន់ទៅដល់អស់ឆ្អែតម្ដងនឹងឯងមកជីវិតរបស់លោកណាហើយក៏មានកម្លាំងស្រួលបុលពិចារណាធម៌ក៏អស់អាសវៈកិលេសបរិនិព្វានបរោយទៅឃើញទេនិស័យជាព្រះអរហន្តខ្ញុំត្រូវត្រាស់ដឹងប៉ុន្តែបាបកម្មគឺធ្ងន់ធ្ងរមែនទេអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអនត្ថិកម្មំសម្ាំងពលាំងកម្លាំងអីស្មើដៃកម្លាំងកម្មគ្មានទេខ្ញុំណាអញ្ចឹងបានអ្នកដែលមានឪពុកម្ដាយនៅក្នុងបន្ទុកគ្រួសារជាមួយកុំសូវស្អប់ម៉ែស្អប់ឪណាខ្ញុំណាកុំសូវចុចចិត្តរោរឿងគាត់អីចេះចោះត្រូវគិតថាគាត់ជាទេវតាខាងផ្ទះ
មែនអត់តាមពិតណាយើងគិតមើលថាទេវតាណាមកចិញ្ចឹមយើងហ៎មានព្រះជាម្ចាស់ណាមកចិញ្ចឹមយើងហ៎មានទេខ្ញុំមានមនុស្សយើងច្រឡំមកកកថាមានព្រះនៅឋានសួគ៌មកជួយចេះតែយល់តែប្រដាស់អញ្ចឹងណាខ្ញុំតាមការពិតទៅមានព្រះឯណាខ្ញុំគឺម្ដាយឪពុកយើងនេះហើយបើសិនជាពេលដែលយើងចាប់បដិសន្ធិក្នុងផ្ទៃមេត្តាប្រសិនណាបើគាត់មិនចង់ឲ្យយើងរស់គាត់ដាក់ថ្នាំទៅគឺធ្លាក់បាត់ហើយមែនទេយើងស្លាប់ហើយយើងមិនឲ្យឃើញពិភពលោកនេះទេប៉ុន្តែគាត់មានក្តីស្រឡាញ់មានក្តីមេត្តាករុណាណាអាណិតអសូរហើយញាតិញោមពេលដែលម៉ែអាពេលដែលយើងឈឺណាពេលដែលកូនឈឺម៉ែឲ្យធ្វើអីខ្លះនៅស្ងៀមបានទេញោមបានទេរកថ្នាំរកអីរកពេទ្យអីព្យាបាលប្រញាប់ប្រញាប់តែញាតិញោមខ្លះហ្នឹង3កូនរត់ទៅពេទ្យប្រសិចប្រសាចទៅហើយញាតិញោមណារកភ័យតក់ស្លុតណាឃើញទេដោយសេចក្តីស្រឡាញ់លឹះលុកដោយសេចក្តីអាណិតកូនឃើញណាហើយយើងថាម៉ែអើអត់មានគុណយ៉ាងម៉េចអញ្ចឹងយើងទៅជួលកន្លែងហ្នឹងអញ្ចឹងហើយបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាពុបទេវីជាទេវតាខាងដើមមែនទេទេវតាទី1ហ្នឹងគឺម្ដាយឪពុកខ្លួនឯងតើញាតិញោមហើយយើងថាណាឥឡូវព្រោះឈ្មោះនេះពុទ្ធដាក់ឲ្យហើយយើងមិនគូសើរើថាហេមិនមែនទេព្រះអង្គនិយាយខុសហ្នឹងណាព្រោះទេវតា4មួយគេហៅថាពុបទេពទី2អសម្មតិទេពទី3វិសុទ្ធិទេពទី4ឧបបត្តិទេពណាពុបទេវាមានន័យថាម្ដាយឪពុកគឺជាទេវតាដើមមានន័យថាមានសេចក្តីល្អច្រើនជាងគេហើយមុនគេទៀតមែនអត់ញោមមានសេចក្តីល្អមុនដល់ណាណាទាំងអស់គឺផ្ដើមចេញពីឪពុកម្ដាយរបស់ខ្លួនហ្នឹងចាំបានមានអ្នកខ្លះទៅគាត់ម៉ែឪឈឺអញ្ចឹងទៅធ្វើម៉ែឪឯងស្អប់ម៉ែឪឯងណាអូវាមិនត្រូវញាតិខ្ញុំអត់ត្រូវទេអត់ត្រូវរឿងណាហើយម៉ែឪយើងពេលដែលយើងកើតមកមិនយកយើងទៅបោះចោលកំដរសម្រាមឯណាមែនទេខ្ញុំខំប្រឹងរកលុយរកកាក់មកគត់គង់អាហារហូបចុកប្រចាំថ្ងៃសំលីបំពាក់ឲ្យទៅរៀនទៅសូត្រមានព្រះពិឋានសួគ៌ណាមកថាអញ្ចឹងចុះមែនទេខ្ញុំមានព្រះឯណាមានទេវតាណាមកមានម៉ែឪយើងខំប្រឹងសឹងដាច់សរសៃកែងទៅហើយប្រឹងទាំងយប់ទាំងថ្ងៃដើម្បីណាដើម្បីកូនហ្នឹងហ្នឹងហើយមួយទៀតសម្មតិទេពសំដៅទៅដល់ព្រះមហាក្សត្រព្រះរាជាគេហៅថាទេវតាដែលសន្និមត់មានន័យថាជីវិតរបស់ព្រះអង្គហ្នឹងគឺព្រះអង្គជាព្រះមហាក្សត្រដែលគ្រប់គ្រងអាណាប្រជានុរាស្ត្រនៅក្នុងអាណាចក្ររបស់ព្រះអង្គហ្នឹងដោយទស្សពិតរាជធម៌ដោយគុណធម៌មានប្រតីដោយទេវតាអញ្ចឹងឬក៏ម្យ៉ាងទៀតជីវិតរបស់លោករស់នៅដោយទេវតាអញ្ចឹងគឺរុងរឿងជាចំណោមមនុស្សទាំងឡាយទាំងពួងហៅថាសម្មតិទេពហើយមួយទៀតគេហៅថាទេវតាដ៏បរិសុទ្ធសំដៅទៅលើព្រះអរហន្តដែលមានប្រតីបរិសុទ្ធស្អាតណាអ្នកណាចង់ធ្វើទុកបុកម្នេញធ្វើអាក្រក់ទៅលើលោកក៏មិនដែរតែលោកខឹងដែរតែលោកប្រព្រឹត្តអាក្រក់តបតទៅវិញ